កិច្ចប្រជុំពិសេសស្ដីអំពីអន្តរកម្មសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនកិច្ចប្រជុំនៅក្នុងខែមីនាបានត្រូវរៀបចំឡើងដោយក្រសួងយុទ្ធភពនៃចក្រភពបង់ក្លេមានលោក Dominic Rap គឺជាអ្នកសម្របសម្រួលគូជាមួយនិងសម្ភាគីរបស់លោក Dylan Yeslego Zigorus ដែលមកពីហូឡង់នឹងចូលរួមជាមួយនិងប្រធានរដ្ឋអាញ៉ាកម្ពូលលោករបស់តឡាកាប្រមត្តន្តអន្តរជាតិ Karim Khan Tiep Phong តាមសេចក្តីរាយការណ៍របស់ The New Ara បានឲ្យដឹងថា មានរដ្ឋមន្ត្រីយុត្តិធមមកពីបੰដាពិភពលោកនឹងជួបគ្នានៅក្នុងខែមីនានៅឯចក្រភពឡុងដើម្បីបង្ហាញនឹងការគ្រប់គ្រងនៅក្នុងសម្ណើទៅកាន់តុលាការយុត្តិធមអន្តរជាតិឲ្យបើកការស៊ើបអង្កេតចំពោះអุกម្មសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនតបតាមការដាក់ស្នើរបស់រដ្ឋាភិបាលចក្រភពអង់គ្លេសនៅខែមីនាតាមរយៈលោកដូមីនីក្រាបបានឲ្យដឹងថា ប្រមាណ71ឆ្នាំអំពីអង្เภอលុបលួយដល់ខុសច្បាប់ក្រមយុទ្ធធរអន្តរជាតិត្រូវតែបង្ហាញអំពីការគ្រប់គ្រងដ៏ខ្លាំងក្លាទៅកាន់តឡាការយុទ្ធធរអន្តរជាតិដូច្នោះរွာអង្เภอអុក្រិតសង្គ្រាមទាំងឡាយត្រូវតែទទួលខុសត្រូវចំពោះការវិភាគរបស់ពួកគេហើយយើងធ្វើជាសសៃលើរឿងនេះកិច្ចប្រជុំនេះក៏នឹងស្វែងរកនៅការគ្រប់គ្រង ជាស្ដែងជាមួយនឹងការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុសកលទៅកាន់តលាការយុទ្ធសាស្ត្រអន្តរជាតិនិងសម្រ ap សម្រួលកិច្ចខិតខំប្រឹងប្រែងនឹងក្នុងការធានាអាយអ្វីគ្រប់យ៉ាងត្រូវតែអនុវត្តតាមការសិក្សាបង្កេតនិងកាត់ទោសចំពោះជនដែលត្រូវទទួលខុសត្រូវ ដើម្បីបតាមសិករេថ្លែងការរបស់ចក្រភពអង់គ្លេសបានបញ្ជាក់ផងដែរថារុស្ស៊ីបានបើកនូវប្រន្តបត្តិការពិសេសរបស់ពួកគេដែលជាសង្រ្គាមក៏ប៉ុន្តែរុស្ស៊ីបានបដិសេធនៅក្នុងការដាក់គូដោយទៅលើជនស៊ីវីលនិងការប្រព្រឹត្តនៅសង្រ្គាមអ៊ុក្រិតកម្មអ៊ុយក្រែននិងលោកខាងលិចបានលើកឡើងថាយ៉ាងណាក្រុងលូស្គូគ្មាននៅយុត្តាធិការនៅក្នុងការបើកនូវអំណាចសង្រ្គាមទៅលើទឹកដីដែលកាន់កាប់ដោយប្រទេសណានោះទេអង់គ្លេសគឺជាប្រទេសមួយដែលគ្រប់គ្រងទៅកាន់ អ <g��> ុយក្រែនយ៉ាងសម្បើមដោយបានប្រកាសថាវិការជាង2780លានដុល្លារជាចំនួនយោធាទៅកាន់ក្រុងគៀវអរិយាពេលជាង10ខែមុខនេះកងទ័ពរុស្ស៊ីនិងអុយក្រែននៅតែបន្តចោលក្រ rott កំភ្លឹងធំដាក់គ្នាទៅវិញទៅមកជាពិសេសនៅតំបន់ភៀកខាងកើតគណៈដឹកគ្រងមូស្គូទូសជាប្រកាសនៅក្នុងការបើកប័ណ្ណឈប់បាញ់រយៈពេល36ខែក៏ដោយសម្រាប់ប្រមុខ រដ្ឋអាជ្ញាគម្ពូលរបស់តុលាការយុត្តិធម៌អន្តរជាតិកាលពីឆ្នាំមុនបាននិយាយថាខ្លួនក៏បានបើកការស៊ើបអង្កេតអំពីលទ្ធភាពទៅរੂចនៃអក្រកម្មសង្គ្រាមនៅប្រទេសអ៊ុយក្រែនអ្នកជំនាញជាច្រើនបានឲ្យដឹងថាយុត្តាធិការតុលាការមួយនេះគឺមានតែទៅលើប្រទេសណាដែលតតួស្គាល់យុត្តាធិការតុលាការតែប៉ុណ្ណោះក៏ប៉ុន្តែទាំងភាគីអ៊ុយក្រែននិងភាគីរុស្ស៊ីសុទ្ធសឹងតែមិនបានទទួលស្គាល់យុត្តាធិការរបស់តុលាការយ៉ាងដូច្នេះវាជាការលំបាកមួយ តែយីហៃធ្វើឲ្យ ਲੋ កយេស ிக ូសេការីសរដ្ឋមន្ត្រីយុត្តិធម៌របស់ហូឡង់លើកឡើងថាវាពិបាកនៅក្នុងការរកកាដាក់ទោសបើទោះបីជាអំពើក្រិតវាកើតឡើងជាស្ដိုင်းពេកក៏ដូចក្ដី តាមរយៈ AP បានឲ្យដឹងថាអរិយភាពជាង10ខែនៃការលុកលុយរបស់រុស្ស៊ីទៅកាន់អ៊ុយក្រែនមានផុសតាំងគូគក់តែម្ដងនៅក្នុងការបង្ហាញថាកងទ័ពនៃវិមានក្រមឡាំងបំកោសង្គ្រាមយ៉ាងពេញលេញបំពេញនៅច្បាប់អន្តរជាតិបង្កើតនូវអ ுக ្រិតកម្មសង្គ្រាមប្រឡាយពុះឆាស់អ៊ុយក្រែនហើយអ៊ុយក្រែនមាននៅផុសតាំងនៃការសុមកែរបស់ពួកគេដល់ទៅជាង 58000ឯណោះដែលបង្ហាញអំពីការសម្លាប់ការចាប់ពងរត់ការទម្លាក់ក្របបែកដល់មនុស្សឯងក្នុងការបៀតបៀនផ្លូវភេទយោងទៅតាមប្រពုតិអេភីដែលចងក្រងជាដេតាបេសសាធារណៈតែម្ដងបានឲ្យដឹងថាមាន600ឧបតវៈហេតុបង្ហាញថាវាគឺជាការបំភៀនច្បាប់សង្គ្រាមតែម្ដងហើយនៅក្នុងនោះមានការវាប្រហារដោយប្រឡាយពុះសះនៅតំបន់មួយចំនួនទៀតផង លោករ៉ាមខាន់បានប៉ះប្រតិកម្ម AP ដោយនិយាយថាអ៊ុយក្រែនពិតជាស្ថិតនៅក្នុងជួចឆានៅឧបក្រឹតកម្មតែម្ដងមែនហើយឯកសារជឿច្រើនបានបង្ហាញអំពីការប៉ិតកាពិតកណាដែរអាញាធិបក៏កំពុងតែប្រមាថប្រមោនឧបផតាំងទាំងអស់នោះនឹងរារសាទូកឲ្យមានសវត្ថិភាពអ្នកចំណេញបាននិយាយថាមានមូលហេតុញေးស្រួយនៅក្នុងការបង្ហាញអំពីការបង្ហាញអំពីការប៉ិតអាញាធិបអ៊ុយក្រែនពិតជាប្រឈមនៅក្នុងការពិបាកបំពេញនៅក្នុងការប្រមោនផតាំងនៅក្នុងតំបន់សម្បត្តិភូមិកដៅបំផុត នៅលើគេហាត់ទព្វសាព័រមាន APAP បានបញ្ជាក់ថាគេបានតាមដានដល់ក្រឹត្យកម្មសង្គ្រាមនៃការវាប្រហារ89ដងលើហេថារិ chn ាសម្ព័ន្ធស៊ីវិលនៅក្នុងនោះគេបែងចែកចែងជាការវាប្រហារដែលបំផ្លាញមនុស្សស្លាប់និងការពំមានរបាយការណ៍នៃការវាប្រហារដែលបំផ្លាល់ឲ្យមនុស្សស្លាប់នោះទេហើយនីមួយៗចែកចែងជាតំបន់និងតាម ពេលវេលារបវីដូចជានៅអូដេសានៅល្វីនៅខាគីវនៅខើសុននៅគីរីវ៉ូរ៉ាត់ឌីប្រូប៉េត្រូនិងតំបន់ដទៃទៀតជាអាចនោះគឺដូចជានៅអូដេសាថ្ងៃទី11ធ្នូគឺមានការបំផ្លាញនៅរដ្ឋាភិបាលសម្ព័ន្ធធម្មពលនៅល្វីថ្ងៃទី24វិច្ឆិកាមានមីស៊ីចំនួន2គ្រាប់បានធ្លាក់ចោលមកកាន់តំបន់អនុស្ថានីតែម្ដងហើយនៅក្រុងគីវថ្ងៃទី24 ជាការដូចនេះមនុស្ស3នាក់បានបាត់បង់ជីវិតដោយការវាយប្រហារដមីស៊ីលរបស់រុស្ស៊ីនៅថ្ងៃទី16ធ្នូនៅលើវីវចំនួន3ទីតាំងមានការបំផ្លាញហេដ្ឋារចនាសម្ព័ន្ធធំៗផងដែរគឺដោយនៅគីរីវ៉ូរ៉ាត់នៅក្នុងថ្ងៃនោះនៅថ្ងៃទី28តុលាដ្រូនរបស់រុស្ស៊ីបានវាយប្រហារមកកាន់ក្រុងគីវបន្តទៀតចំណែកនៅឌីប្រូនីកូឡា នៅディプロប្រ પેટ્રોલ នៅថ្ងៃទី14ដុល្លារគឺមានការបំផ្លាញផ្ទះសម្បៃរបស់ប្រជាជនដល់ទៅ30ទីតាំងឯណោះនៅក្នុងនោះក៏មានការវាប្រហារមកកាន់រងចាក់ធម្មពលកម្ដៅរីឌីប្រស្កោនៅディプロផងដែរនឹងមានភាពស្រដៀងគ្នានេះទៅទៀតដែល AP បានស្រង់ជាតនន័យនៃការវាប្រហារ89ទីតាំងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលចាប់ពីថ្ងៃទី25កុម្ភៈរហូតដល់បច្ចុប្បន្ននេះ តាមរយៈ AP បានដឹងថាកាវិប្រហាររបស់រុស្ស៊ីមាន93ដងមកលើសាលារៀនមាន36ពលមាសប្រមាណត្រូវបានសម្លាប់កាវិប្រហារ200ដងជាកាវិប្រហារដែលផ្ដាល់លើអាយុជីវិតរបស់ជនស៊ីវិលនៅក្នុងនោះមានការធ្វើទរណកម្មការចាប់សម្រាប់ជនស៊ីវិលនៅតាមដងផ្លូវតែម្ដងកាវិប្រហារដែលក្រុមបំផុតនោះគឺទៅលើវិហិមជ្ឈមណ្ឌលវប្បធម៌មុនទី8កន្លែងស្បៀងអាហារនិងយេធារិជ្ជនាសម្បត្តិជនស៊ីវិល ចំណ ላይ ករណីនៃការសម្ឡັບរុគីយ៉ាដល់ធំបំផុតគឺនៅមរីយ៉ុប៉ូលដែលរុស្ស៊ីបានសម្ឡັບប្រជាជនក្នុងមួយពេល600នាក់ឯណោះនៅ30ថ្ងៃបន្ទាប់ពីការលុកលុយរុស្ស៊ីបានបំផ្លាញទីតាំងសុខាភិបាលចំនួន34កន្លែងទាំងនេះហើយដែល Stefan Rapp ជាអតីតអាយកការទូសារដ្ឋអាមេរិកបានមានប្រសាសន៍ថាឧក្រិដ្ឋកម្មប្រឆាំងសង្គ្រាមសំបីតែច្បាប់នៃសង្គ្រាមក៏រុស្ស៊ីធ្វើបានដែរ គឺនៅក្នុងច្បាប់នៃสงครามគេមិនអាចបំផ្លាញនូវមន្ទីរពេទ្យបាននោះទេវាជាច្បាប់ពិប្រមរានមកតាំងពីដងក្នុងចំណែកបាននិយាយថារុស្ស៊ីក្រុមការដឹកនាំរបស់លោក Vladimir Putin តែងតែប្រញើយកន្តើយជន់ជ្រលីនៅច្បាប់អន្តរជាតិដែលបង្កើតឡើងដោយអនុសញ្ញា Geneva ដែលជាសន្ធិសញ្ញាគូបញ្ជាអភិបាលប្រទេសធ្វើសង្គ្រាមត្រូវតែអនុវត្តក្នុងការគោរពប្រជាពលរដ្ឋក៏ដូចជាលក្ខន្តិកៈក្រុងរ៉ូមដែលបង្កើតដោយគណៈទឡាកការអក្រិតកម្មសង្គ្រាមនឹងកំណត់អំពីប្រភេទអក្រិតកម្មសង្គ្រាមនិងអក្រិតកម្ម ប្រជាជនមនុស្សជាតិក្រមសិទ្ធិមនុស្សក៏តស៊ូដូចគ្នាជាមួយនឹងសម្ nar របស់ចក្រភពអង់គ្លេសនៅក្នុងការបើកនៅទីលាការពិសេសតាមរយៈផ្លូវពិសេសផ្សេងទៀតរបស់ទូទាំងប្រទេសទាំងពីរមិនបានបដិយេតយន្តការទទួលស្គាល់ទៅកាន់ទីលាការអង្គរតកម្មសង្គ្រាមក៏ដោយដែរយ៉ាងណាគេទាំងទាំងរងចាំមើលថាក្រៅខ្សែ3នៃកិច្ចប្រជុំតើលោក Karim Khan នឹងអាចសម្ RAIT បាននៅក្នុងការបង្កើតនៅទឡាយការពិសេសអំពីសំណុំរឿងរបស់រុស្ស៊ីធ្វើអុក្រិតកម្មសង្រ្គាមនឹងប្រឡាយពីសាសទៅកាន់អ៊ុយក្រែនដែលឬទេបើទោះលោកបណ្ឌិតជាចិត្តរួចទៅហើយថាយើងនឹងធ្វើអប្រកាសថាវិស័យយុទ្ធធរគឺមានប្រសិទ្ធភាពជាសកលចេះស័កឯកទេសាងសង់ផ្ទះប្រតិកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះប្រតិកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើប សូមទំនាក់ទំនងតាមលេខ077 27 27 27 095 48កា8និង068 80កា9